ក្រោយពីពេលដែលលោកចំទាវត្រូវបានចាប់ខ្លួនហើយលោកថេណាបានចូលទិញពេជ្រនៅក្នុងហាងរបស់លោកចំទាវត្រីដាណាសូម្បីតែម្ចាស់ហាងក៏លន់មាត់បែបនេះការពីពេលថ្មីៗនេះមានការចាប់អារម្មណ៍យ៉ាងខ្លាំងក៏ឃើញតារាចម្រៀងអូរីជីណលសងលោកថេណាបានទិញពេជ្រពីហាងរបស់លោកស្រីទីដាណាផងដែរយ៉ាងណាមិញនេះគឺជាលើកទី1ហើយដែលគេឃើញម្ចាស់បតខុសចំនួន លោកថេណាចូលទិញគ្រឿងអលង្ការនៅក្នុងហាងមាសពេជ្ររបស់លោកស្រីទីដាណាក្រាន់តែឃើញលោកថេណាចូលទៅដល់ហាងភ្លាមធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់បុគ្គលិកនៅក្នុងហាងសូម្បីតែលោកស្រីទីដាណាក៏លាន់មាត់យ៉ាងដូចនេះថាថ្ងៃនេះប្រុសស្អាតថេណាមកគាំទ្រមាសពេជ្រចាយដាណាជូនពរហេងហេងសូមបញ្ជាក់ផងដែរថាមិនត្រឹមតែលោកថេណាដែលបានចូលទិញពេជ្រហាងមួយនេះនោះទេ កាលពីកន្លងទៅក៏មានតារាប្រុសល្បីៗជាច្រើនអ្នកទៀតក៏ធ្លាប់មកទិញគ្រឿងពេជ្រពីហាងលោកស្រីទីដាណាផងដែរមួយគ្នានោះដែរក្រោយឃើញលោកថេណាទិញពេជ្រពីហាងលោកស្រីទីដាណាហើយនោះធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនបានលាន់មាត់ថាចុំអាចដល់ដាក់មួយឈុតនេះស្អាតណាស់មើលបងថេណាមិនចង់ស្គាល់បងថេណាពេលថតជាមួយចែកដាណាមកដូចគ្នាម្ល៉េះអ្នកខ្លះទៀតថាបងថេណាគួរឲ្យស្រឡាញ់ណាស់មើលមុខឡើងសភាពរៀបសារតែម្ដង ចាំពេលសន្សំលុយគ្រប់ខ្ញុំនឹងទៅដែរហើយបងថេណាពេលតែងខ្លួនបែបនេះមើលមិនចង់ស្គាល់នឹងមានខមមិនជាច្រើនទៀតដែលមិនអាចលើកមុខជម្រាបជូនអស់បានបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើតារាចម្រៀងវ័យក្មេងគឺលោកថេណាបានទៅទិញពេជ្រនៅហាងលោកស្រីទីដាណាបាទឃើញថាគួរឲ្យភ្ញាក់ផ្អើលនឹងចាប់អារម្មណ៍មែនទែនដែលលោកកំររនឹងបានទៅអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះ